រុក្ខជាតិសំយោគនៃពន្លឺដំណក់ដង្ហើមធម្មតាយប់ឡើងសំយោគនៃពន្លឺប្រើដំណក់ដង្ហើមបំលែងពីសារធាតុដែលបានពីថ្ងៃនៃធម្មពលនឹងឲ្យក្លាយជា ATP ពេលហ្នឹងកំណើននៃការដំណក់ដង្ហើមរបស់វានៅពេលហ្នឹងត្រូវតែជំរុញនៃសមត្ថភាពកំណើននៃដំណក់ដង្ហើមអញ្ចឹងនៅទីនេះវាមានរឿងមួយដែលយើងនិយាយទៅហាក់បីដូចជាថាមិនបានយើងមើលឃើញតែខ្ញុំមិនដឹងថាមើលឃើញមិនឃើញដោយវិធីណាទេតែសង្កេតមើលខ្លួនឯងចោះឲ្យតែថ្ងៃខ្លីជាងយប់រុក្ខជាតិត្រូវតែបង្កើនសមត្ថភាពដំណក់ដង្ហើមវែងជាងថ្ងៃធម្មតាហេតុអ្វីថ្ងៃវាសំយោគពលឺរយៈពេលបានខ្លីតែវាត្រូវទៅធ្វើការហត់នៅពេលយប់ទាំងវាគួរធ្វើការ2ដល់10ម៉ោងដូចគ្នា2ដល់10ម៉ោងសំយោគនៃពលឺយប់ឡើងបំភីទឹកបំលែងសារធាតុដែលសំយោគបានពីថ្ងៃឲ្យក្លាយទៅជា ATP ឲ្យក្លាយជា NADPH ហ្នឹងឲ្យក្លាយជាធម្មពលនិយាយចំទៅអញ្ចឹងរុក្ខជាតិត្រូវទៀមទាធានាឲ្យបានថាមានអ្វីទៅជួយនៅពេលដែលយប់ហ្នឹងយប់ដែលវាព្យាយាមដំណក់ដង្ហើមកាន់រយៈពេលវែងហ្នឹងត្រូវតែមានដំណើរការប្រកដីនៃដំណើរការរុនញើសរុនប្រហោងវាដែលព្យាយាមបំភាចេញហ្នឹងឲ្យដំណើរការល្អអញ្ចឹងអឺរ៉ុបគេមានផលិតផលមួយដែលពិសេសខ្ញុំនិយាយរឿង one set កាលពីផ្លែនិយាយអត់ទាន់អស់អាហ្នឹងខ្ញុំនិយាយសម្រាប់ថ្ងៃតែឥឡូវនៅពេលនេះខ្ញុំនិយាយសម្រាប់យប់មួយទៀត one set មានដំណើរការផលិតកាបូននៅពេលថ្ងៃឲ្យមានប្រសិទ្ធភាពល្អហើយទោះបីជាថ្ងៃហ្នឹងដូចខ្ញុំនិយាយមិញអញ្ចឹងដើម្បីរក្សាកាបូនឲ្យកើនឡើងត្រូវតែគិតរយៈពេលវេលានៃការសំយោគពន្លឺហើយនឹងគុណភាពនៃការសំយោគពន្លឺគុណភាពហ្នឹងយ៉ាងម៉េចជួនកាលមានថ្ងៃការសំយោគពន្លឺសាំញ៉ាំខ្លាំងណាស់ជួនកាលសីតុណ្ហភាពនៅលើផ្ទៃស្លឹកក្តៅខ្លាំងពេកបាត់បង់ការសំយោគឈប់សំយោគជួនកាលមេឃបាំងពន្លឺតិចសំយោគបានតិចពេកជួនកាលសន្និបាយាកាសចុះទាបពេកអត់មានការសំយោគទៀតរឿងការសំយោគនៃពន្លឺមិនសូវជាងាយងាយស្រួលប្រហែលទេអញ្ចឹងបានអ្នកវិទ្យាសាស្ត្រផនអឺរ៉ុបគេព្យាយាមទៅលួងវាទៅសម្រួលអេយ៉ាបុតឲ្យវាសំយោគពេលថ្ងៃនឹងឲ្យបានច្រើនឲ្យបានច្រើនម៉ោងឲ្យបានរក្សាគុណភាពបានល្អហើយមួយទៀតសោតវាទៅលួងពេលយប់ពេលយប់រុក្ខជាតិត្រូវការបំភាយទឹកដើម្បីបំលែងអាសារធាតុដែលវាសំយោគពីថ្ងៃបាននេះមានកាបូនមានប្រូតេអ៊ីនមានអង់ស៊ីមមានវីតាមីនវាទៅបំលែងមួយសារទៀតឲ្យក្លាយទៅជា ATP ដែលជាយន្តម៉ាស៊ីនវារត់បានត្រូវពឹងលើ ATP ដូចយើងចាក់សាំងឡានយើងមុននឹងកើតទៅជាសាំងជួនកាលធ្វើមកពីអេតាណុលជួនកាលធ្វើមកពីតឡូមីជួនកាលមកពីប្រេងឆៅកើតទៅជាសាំងសាំងចាក់ចូលឡានហើយបានបំលែងអាសាំងហ្នឹងឲ្យក្លាយជាធម្មពលដើម្បីរត់ម៉ាស៊ីនរុក្ខជាតិដូចគ្នាអញ្ចឹងយប់ឡើងវាត្រូវការផលិតអវត្ថុធាតុដើមដែលបានពីថ្ងៃមកហ្នឹងហើយបំលែងឲ្យក្លាយទៅជាធម្មពលនៅពេលយប់ពេលយប់ត្រូវតែមានការដំណក់ដង្ហើមដ៏ប្រកដីជាទីបំផុតពីព្រោះវាដកដង្ហើមវែងជាងថ្ងៃធម្មតាពីព្រោះវាស្ថិតនៅក្នុងខែតុលាខែវិច្ឆិកាខែធ្នូរហូតដល់ខែ1គឺជាថ្ងៃវែងថ្ងៃខ្លីជាងយប់យប់វែងជាងថ្ងៃអញ្ចឹងការដែលវែងជាងថ្ងៃការធ្វើការផងវាពេលយប់មានពេលយូរជាងពេលថ្ងៃដែលជាការធ្វើការដោយប្រើធម្មពលសុខសាន្តដោយអត់មានចំណេញធ្វើការនៅពេលយប់គឺមិនមានធ្វើការដោយចំណេញទេធ្វើការពេលថ្ងៃធ្វើការបដើស៊ីបដើសំយោគពលឺបានស្ករស៊ីបដើធ្វើការបដើតែពេលយប់អត់មានស្ករណាចូលមកវត្តមាននៅពេលយប់បានទេអញ្ចឹងវាអត់មានអីស៊ីទេប៉ុន្តែធានាបានថាពេលយប់វាធ្វើ OT ហ្នឹងត្រូវតែរលូនឲ្យបានអញ្ចឹងអ្នកវិទ្យាសាស្ត្រផនអឺរ៉ុបគេឆ្លាតគេបកកែគិតរឿងហ្នឹងអញ្ចឹងចូលទៅដល់រឿងហ្នឹង one set មានសមត្ថភាពជួយរឿងហ្នឹងបានពិតប្រាកដវាមានដំណើរការសម្រួលនៃការសំយោគពន្លឺពេលយប់ពេលថ្ងៃហើយពេលយប់ទៅលួងឲ្យរុក្ខជាតិនឹងធ្វើការ OT ដោយមិនខ្ជិលច្រអូសអញ្ចឹង one set ពេលដែលសិក្សាស៊ីជម្រៅរឿងហ្នឹងប្រូតេអ៊ីនមួយយ៉ាងមួយហ្នឹងនៅក្នុងហ្នឹងពិសេសខ្លាំងណាស់តែកាលពីក្នុងផ្លែខ្ញុំនិយាយត្រឹមតែដំណើរការសំយោគពេលថ្ងៃទេខ្ញុំអត់និយាយអស់ដល់ពេលយប់ទេពេលយប់គឺជារុក្ខជាតិធ្វើការពេលយប់ OT អត់មានលុយសវត្ថិការអត់មានប្រាក់បៀវត្សបន្ថែមទេណាតែត្រូវតែមានអ្វីដែលជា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 ភាពលួងជាភាពទៅបំលែងខ្លួនវាឲ្យមានសមត្ថភាពធ្វើការនៅពេលយប់បានពីព្រោះវាពេលហ្នឹងវាផលិតណាស់អាស្ករអាអីដែលវាសម្រុកពីថ្ងៃមកហ្នឹងផលិតខ្លាំងណាស់ដើម្បីបំបែកអាណាដែលជាកាបូនសល់ពីក្នុងដំណើរការយុទ្ធការផលិតឃើញយើងតែឃើញរុក្ខជាតិពេលយប់ឡើងវាជាកាបូនចោលហេតុឲ្យវាជាកាបូនចោលដោយសារកាបូនវាស្រូបពីថ្ងៃហ្នឹងវាមកមានកើនចំនួនអត់តបានប្រកដីក្នុងណាមួយអញ្ចឹងយប់ឡើងវាត្រូវយល់វាត្រូវទៅពវល់អាយន្តការនៃការផលិតហ្នឹងមួយសារទៀតអញ្ចឹងអាត្រង់ណាខ្លះទៅវាសល់លើសលុបពេកទៅក៏វាខ្ជាក់កាបូនទៅចោលក្នុងដំណើរការហ្នឹងដើម្បីដោះដូរជាមួយនឹងអូស៊ីសែនអីចឹងទៅអញ្ចឹងរឿងដំណើរការអស់ហ្នឹងយប់ឡើងវាធ្វើការ OT ដោយមិនមានប្រាក់បៀវត្សអញ្ចឹងនៅទីនេះយើងយល់ឃើញត្រង់ហ្នឹងបានយើងទៅជួយសម្រួលវាឲ្យបង្កើនសមត្ថភាពនៃការសំយោគពន្លឺឲ្យបានគង់វង្ស ទៅស៊ីនឹងកើនស៊ីកើនបានអាស្រ័យទៅលើសមត្ថភាពនៃការសំយោគទាំងស្រុងនេះខ្ញុំផ្ដល់តម្លៃទៅលើការសំយោគទាំងស្រុងអញ្ចឹងការសំយោគនៅទីនេះទោះបីជាមានវត្តមានណៃត្រូហ្សែនខ្ពស់ក៏ដោយក៏នៅតែមានសមត្ថភាពសំយោគបានល្អដែរអាហ្នឹងការសំយោគនៅពេលយប់អូខេបន្តមកទៀតនៅពេលណាដែលធ្វើឲ្យកម្រិតនៃណៃត្រូហ្សែនកើតឡើងខណៈពេលដែលវាសំយោគនៅពេលណាណៃត្រូហ្សែនក្នុងដើមមានចុះហេតុអ្វីបានណៃត្រូហ្សែនត្រូវបានចុះអាចនិយាយបានថាទី1ចុះដោយយើងមិនអោយទី2គឺជំរុញសមត្ថភាពនៃការដំណក់ដង្ហើមពេលយប់នឹងហើយរាល់ការបំភាយនៃភ្នែកស្លឹកមានអ្វីកើតឡើងហើយចំណាំមើលក្នុងខែ10ខែ11ខែ12មានអ្វីកើតឡើងសនាបញ្ញាកែពេលយប់យ៉ាងម៉េចដេកយើងដេកយើងដេកយើងដេកអត់បានឃ្លុំភួយនឹងច្រមុះច្រមុះយើងមានអ្វីកើតឡើងស្ងួតមែនទេហួតច្រមុះត្រូវទេប្រេះបបេមាត់ត្រូវទេកើតគីងគក់កើតអាស្អីគេអាគីងគក់ថាបស្ពល់មែនទេដោយសារអីសំណើមក្នុងលំហហ្នឹងវាហួតវាស្ងួតអញ្ចឹងរុក្ខជាតិត្រូវតែរកកន្លែងភ្នះណាដែលសតុនដើម្បីឲ្យអាហួតហ្នឹងបឺតបានទៅងាយរាល់ការបឺតទៅហ្នឹងហើយគឺណៃត្រូហ្សែនត្រូវបានហោះចេញទៅភាពសើមនៃភ្នះស្លឹកនៃផ្ទៃស្លឹកត្រូវបានហោះចេញដោយអំណាចហួតនៃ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 សនាបរិយាកាសហ្នឹងហើយឯកភាពឯតោះហ្នឹងដូចមនុស្សយើងដេកខែល្ងាឥឡូវសមើលខែក្រោយនេះដេកសាក់មើលមើលច្រមុះស្ងួតជ្រើងហេតុអីបានច្រមុះស្ងួតដោយសារលំហហ្នឹងវាស្ងួតវាស្រូបយកអាសើមនៃកថាងច្រមុះហ្នឹងចេញទៅខាងក្រៅបាត់ហើយស្លឹកដូចគ្នាវាត្រូវស្រូបយកអាសំណើមហ្នឹងចេញទៅប៉ុន្តែត្រូវតែមានសារធាតុមួយដែលទៅលួងវានៃគេហៅថា vaccine vaccine នៃស្លឹកហ្នឹងត្រូវតែមានសតុនត្រូវតែមានប្រោះបដូរដោយសតុនហេអ្នកឯងយកទៅយកទៅបានតែខ្ញុំរក្សាសំណើមសើមនៅតាមមាត់ស្លឹកបើយកទៅរហូតខ្ញុំស្លឹកខ្ញុំស្ងួតស្រួយស្រោកស្ងួតគ្រើមបាក់រហែកឆេះខ្លោចអញ្ចឹងគេបានធ្វើអាសារធាតុអស់ហ្នឹងមួយទៀតដែលជាគេហៅថាជាប្រូតេអ៊ីនមួយទៅសម្រួល chloroplast ដើម្បីឲ្យមានការបន្លាស់ទីនៃស្រទាប់ខាងក្រោមនៃ chloroplast ហ្នឹងមានការរំកិលសើនៃសំណើមហ្នឹងដោះដូរបានល្អទោះបីមានការបំភាយមានការសក់យកពីលំហពីផ្ទះស្លឹកមែនប៉ុន្តែស្រទាប់ខាងក្រោមគេបានរចនាសម្ព័ន្ធវិលទៅវិលមករក្សាទុកគេហៅ film មួយមួយយ៉ាងព្រោះអីស្លឹករុក្ខជាតិត្រូវតែមាន vaccine ត្រូវតែមាន film មួយទៀត film film ដូចយើងគេហៅថា fill កាមេរ៉ា fill បើយើងមិនថែទាំអា fill ហ្នឹងទេរូបយើងមើលស្អាតហើយអាក្នុងហ្នឹងដូចគ្នាកាលណា film មួយហ្នឹងមានការស្អាតមានការដាច់រលត់ការចំណាំងផ្លាតអត់កើតឡើងបានទេពេលទៅថ្ងៃឡើងរឹតតែហួតទឹកទៀតអញ្ចឹងនៅទីនេះណៃត្រូហ្សែនវានឹងចេញនៅពេលដែលរឹតតែមានការដំណក់ដង្ហើមផលិតធម្មពលនៅពេលយប់វាមិនត្រឹមតែមិនមានលុយជួយវាទេវាថែមទាំងប្រើប្រាស់ធម្មពលវាចេញទៅខាងក្រៅទៀតដោយអំណាចធ្វើការហត់ហើយនឹងអំណាចនៃការស្រូបទាញពីលំហអញ្ចឹងត្រូវរកសារធាតុណាទៅជំរុញឲ្យដំណើរការធ្វើការយប់នឹងលលូនទៅណៃត្រូហ្សែននឹងត្រូវបានថមថយចឹងអានេះអញ្ចឹងអានេះយើងយល់ពីហេតុផលវាយ៉ាងអញ្ចឹងយើងអត់អាចមានសមត្ថភាពកាត់បន្ថយណៃត្រូហ្សែនដោយវិធីណាច្រើនពេកទេយើងមានតែបង្កើនស៊ីកាត់បន្ថយណៃត្រូហ្សែនដោយថាខ្ជាក់ទៅចេញខាងក្រៅបាទចឹងលោកគ្រូ one set នេះវាអាចជួយពេលយប់នឹងបានអញ្ចឹងជួយដំណក់ដង្ហើម one set ជាផលិតផលមួយរបស់អឺរ៉ុបដែលចាំបាច់មែនទែនសម្រាប់រដូវកាលនេះដែលជាចំណុចមួយដែលវាស្រាប់លោកគ្រូនិយាយមិញគឺវា logic ចឹងថាស្ដាប់ទៅវាដូចមើលរូបភាពឃើញអារឿងប្រេះសកាដៃប្រេះសកាមុខឡើងស្ងួតក៏ស្ងួតច្រមុះហ្នឹងណាអញ្ចឹងការយល់ដឹងពីចំណុចនេះគឺយើងអាចពិតជាអាចជួយសម្រួលក្នុងការដកសិក្សាពី CN Radio នេះអញ្ចឹងបងប្អូន one set នេះគឺសម្រាប់ជួយសម្រួលស្ថានភាពនឹងតែម្ដងបាទតាមកពិត one set នេះតាមកពិតសុំឲ្យ clear តិចណាក្នុង one set នេះខ្ញុំមិនចង់ឲ្យខូចផលិតផលអឺរ៉ុបគេទេព្រោះអីតាមពិត one set នេះខ្ញុំប្រើមកដល់ពេលនេះវា6 7ឆ្នាំហើយ one set វាមិនមានសមត្ថភាពទៅធាក់ខ្ទាតណៃត្រូហ្សែនចេញទៅក្រៅទេតែ one set មានសមត្ថភាពសម្រួលអេរិយាបថនៃការបំភាយទឹកចេញឲ្យរលូនរាល់ការបំភាយទឹកឲ្យរលូននោះហើយធ្វើឲ្យកំណើនកើននៃការខ្ជាក់ណៃត្រូហ្សែនចេញទៅលំហបានច្រើនទៅតាមល្បឿនទៅតាមរយៈពេលវេលានៃការបំភាយទឹកចេញអានេះយើង clear យ៉ាងមួយណាអញ្ចឹង one set មានសមត្ថភាពសម្រួលអេរិយាបថនៃដំណើរសំយោគនៃពន្លឺពេលថ្ងៃយប់ឡើងបំភាយដំណក់ដង្ហើមបំលែងសារធាតុពេលថ្ងៃឲ្យកើតទៅជាធម្មពលពេលយប់ថែមទាំងឲ្យមានគេថាល្បឿនថេនៃការបំភាយទឹកចេញមកខាងក្រៅឲ្យបានភ្ជាប់ជួនពេលនោះគឺណៃត្រូហ្សែនត្រូវបានបំភាយចេញទៅតាមបរិមាណ ទៅតាមចំនួនដងនៃការបំភីទឹកនោះដូចគ្នាបន្តមកទៀតប្រូតេអ៊ីនមួយនេះមានសមត្ថភាពទៅញ៉ាំងឲ្យកើតនៃការផលិតប្រូតេអ៊ីនដំបូងគេហៅ essential protein protein ដែលកើតកំណត់ដំបូងត្រូវយកតួអង្គបង្គំណៃត្រូជេនមកធ្វើភ្លាមនៅពេលហ្នឹងអញ្ចឹងពេលនេះនេះជាដើមទុនផងវាដែលជាប្រូតេអ៊ីនមានស្រាប់វាមិនព្យាយាមរងចាំថាដើម្បីផលិតប្រូតេអ៊ីនឲ្យបានមួយទៀតត្រូវដោះដូរជាមួយនឹងអ្វីវាអត់ចាំពាក្យហ្នឹងទេវាមានទុនវាឲ្យស្រេចដែលយើងប្រើ one set ហ្នឹងទៅមានទុនប្រូតេអ៊ីនមួយឲ្យស្រេចអញ្ចឹងគ្រាន់តែណៃត្រូជេនចូលមកភ្លាមផលិតប្រូតេអ៊ីនភ្លាមអញ្ចឹងនៅពេលហ្នឹងធ្វើឲ្យកម្ដៅណៃត្រូជេននៅក្នុងកោសិកាស្លឹកប្រហែលជាមិនមានកំណើនកើនទេពីព្រោះណៃត្រូជេនវត្តមានមកវាបំលែងឲ្យក្លាយទៅជាប្រូតេអ៊ីនបាត់ទៅហើយឥឡូវយើងទៅមើលតួអង្គបំលែងប្រូតេអ៊ីនគេហៅថាដំបូងនៃប្រូតេអ៊ីនកើតឡើងជាអ្វីគឺការសំយោគពន្លឺបានជាស្ករបូកជាមួយនឹងណៃត្រូជេនក្លាយទៅជាប្រូតេអ៊ីនបាត់ទៅហើយអញ្ចឹងមានន័យថាយើងនៅទីនេះយើងធ្វើផលធៀបរវាង C និង N យើងអត់មានពាក់ព័ន្ធជាមួយនឹងប្រូតេអ៊ីនទេយើងធ្វើណៃធ្វើផលធៀបតែណៃត្រូជេនទេអញ្ចឹងប្រសិនបើណៃត្រូជេនវត្តមានមកមែនប៉ុន្តែវាបានបំលែងឲ្យក្លាយទៅជាប្រូតេអ៊ីនរួចហើយវាអត់អាចមកធ្វើផលធៀបណៃត្រូជេនទៀតទេទាំងដឹងថាប្រូតេអ៊ីនមួយនេះបានមកពីណៃត្រូជេនពិតប្រាកដមែនប៉ុន្តែពេលនេះមិនមែនជាណៃត្រូជេនសម្រាប់ធ្វើកម្រិតជាមួយនឹងកាបូនទេអញ្ចឹងប្រូតេអ៊ីនចាត់ទុកទៅក្នុងក្រុមកាបូនវិញយើងឃើញទេមានពាក្យប្រើប្រាស់ណៃត្រូជេនដើម្បីកាត់បន្ថយបរិមាណណៃត្រូជេននៅក្នុងដើមបើផលិតទៅជាកាបូនហើយនៅខ្ជាក់បំភីទឹកចេញនៅពេលយប់នៅពេលថ្ងៃឲ្យណៃត្រូជេនចេញទៅតាមនឹងផងធ្វើឲ្យក្នុងសរីរាង្គនឹងថមថយនៃណៃត្រូជេននេះជារឿងពិតដែលយើងឃើញយ៉ាងអញ្ចឹងនេះជាវិធីសាស្ត្រដែលយើងជំរុញធ្វើផលធៀបរវាង C និង N